ូមគ្រប់ជំរាបសួរលោកលោកស្រីប្រិយមិត្តទស្សនិកជនជាទីគោរពនៅពេលនេះសូមអញ្ជើញទស្សនិកជនទស្សនាព័ត៌មានក្នុងប្រទេសដែលមានជាបន្តបន្ទាប់ដូចតទៅទរទស្សនិកជនជាទីគោរពគណៈកម្មការជាតិសុវត្ថិភាពចរាចរណ៍កំណត់យកឆ្នាំ2020នេះជាឆ្នាំនៃការរឹតបន្តឹងអនុវត្តច្បាប់គណៈកម្មាធិការសុវត្ថិភាពចរាចរណ៍ផ្លូវគោកបានអះអាងថាទោះបីគណៈកម្មាធិការជាតិសុវត្ថិភាពចរាចរណ៍ផ្លូវគោកបានខិតខំយ៉ាងសកម្មក្នុងការទប់ស្កាត់ការកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍ប៉ុន្តែកំណើនអ្នកស្លាប់និងគ្រោះថ្នាក់កាន់តែកើនឡើងគួរឲ្យព្រួយបារម្ភតាមក្នុងកិច្ចប្រជុំត្រួតពិនិត្យការងារសុវត្ថិភាពចរាចរណ៍ផ្លូវគោកប្រចាំខែមករាឆ្នាំ2020សម្ដេចក្រឡាហោមសរខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាប្រធានគណៈកម្មាធិការសុវត្ថិភាពចរាចរណ៍ផ្លូវគោកបានលើកឡើងថាដោយសារបញ្ហានេះគណៈកម្មាធិការសុវត្ថិភាពចរាចរណ៍ចាំបាច់ចេញសេចក្តីប្រកាសកំណត់យកឆ្នាំ2020នេះជាឆ្នាំនៃការរឹតបន្តឹងអនុវត្តច្បាប់ស្ដីពីចរាចរណ៍ផ្លូវគោកដើម្បីជំរុញទប់ស្កាត់និងកាត់បន្ថយឲ្យបានជាអតិបរមានៅកំណើនគ្រោះថ្នាក់កំណើនអ្នកស្លាប់និងរបួសដោយគ្រោះថ្នាក់ចរាចរណ៍ផ្លូវគោកសម្ដេចក្រឡាហោមលើកឡើងទៀតថាបច្ចុប្បន្ននេះចំនួនយានយន្តបានបន្តកំណើនជាលំដាប់ហើយសកម្មភាពចរាចរណ៍នៅទូទាំងប្រទេសកាន់តែមានភាពមមាញឹកនិងកាន់តែចង្អៀតដែលងាយប្រឈមនឹងការកកស្ទះនិងបង្កឲ្យមានគ្រោះថ្នាក់ចរាចរណ៍ក្នុងពិធីនេះគណៈកម្មាធិការសុវត្ថិភាពចរាចរណ៍បានកត់សម្គាល់ឃើញថាកត្តាសំខាន់សំខាន់បង្កឲ្យមានគ្រោះថ្នាក់ចរាចរណ៍គឺស្មារតីគោរពច្បាប់របស់អ្នកប្រើប្រាស់ផ្លូវនៅមានកម្រិតដោយការបើកបរលើសល្បឿនកំណត់ការមិនគោរពសិទ្ធិអាទិភាពការបើកបរក្នុងស្ថានភាពស្រវឹងការមិនពាក់មួកឬខ្សែក្រវ៉ាត់សុវត្ថិភាពការមិនប្រកាន់ស្ដាំការវ៉ាជែងដោយប្រថុយប្រថានការបត់មិនប្រុងប្រយ័ត្នត្រួតទស្សនិកជនជាទីគោរពព័ត៌មានជាបន្តទៅទៀតនេះដែរសមិទ្ធផលក្នុងវត្តមុនីវង្សារាមក្នុងស្រុកបាកានត្រូវបានសម្ពោធបន្ទាប់ពីកសាងរួចសមិទ្ធផលរួមមានកតឈាបនដ្ឋាននិងរបងដែលទើបស្ថាបនារួចនៅក្នុងវត្តមុនីវង្សារាមហៅវត្តធម្មយុត្តស្ថិតក្នុងឃុំត្រពាំងជងស្រុកបាកានត្រូវបានសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការលោកផាយលេងអភិបាលស្រុកបាកានឲ្យដឹងថាវត្តមុនីវង្សារាមកើតឡើងនៅឆ្នាំ1943ដែលមកដល់ពេលនេះមានអាយុកាល77ឆ្នាំហើយវត្តមុនីវង្សារាមហៅវត្តធម្មយុត្តនេះក៏ដូចជាវត្តអារាមទូទាំងប្រទេសដែរត្រូវបានបំផ្លាញខ្ទេចខ្ទីដោយរបបប្រល័យពូជសាសន៍នៅឆ្នាំ1994អាជ្ញាធរមូលដ្ឋាននិងពុទ្ធបរិស័ទចំណុះជើងវត្តបានចាប់ផ្ដើមកសាងឡើងវិញសមិទ្ធផលថ្មីដូចជាឈាបនដ្ឋាននិងរបងដែលធ្វើពិធីសម្ពោធនាថ្ងៃនេះចំណាយថវិកាអស់ជាង37លានរៀលនិងជាង60,000ដុល្លារសហរដ្ឋអាមេរិកបានមកពីការខិតខំប្រឹងប្រែងរបស់ព្រះចៅអធិការវត្តព្រះសង្ឃអាចារ្យគណៈកម្មការពុទ្ធបរិស័ទចំណុះជើងវត្តពិសេសឯកឧត្តមរដ្ឋមន្ត្រីសុយសែមនិងលោកជំទាវចូលរួមកសាងឯកឧត្តមសុយសែមបានកោតសរសើរដល់ព្រះចៅអធិការគណៈកម្មការអាចារ្យវត្តមុនីវង្សារាមដែលមានទំនាក់ទំនងល្អជាមួយសប្បុរសជនរកថវិកាបានមកកសាងសមិទ្ធផលនេះកើតចេញពីសទ្ធាជ្រះថ្លារបស់ពុទ្ធបរិស័ទដែលប្រកាន់ខ្ជាប់នៅវិស័យព្រះពុទ្ធសាសនា
ក្រៅពីសម្ពោធឯកឧត្តមសុយសែមនិងលោកជំទាវក៏បានប្រគេនថវិកា22លានរៀលសម្រាប់សងថ្លៃជាងនិងបានជូនក្រណាត់សមួយដុំថវិកា10000រៀលដល់លោកយាយលោកតាផងដែរសាខាកាកបាទក្រហមកម្ពុជាខេត្តបៃលិនប្រារព្ធទិវាជាតិសុខភាពមាតាទារកនិងកុមារក្រមប្រធានបទសុខភាពកុមារកម្ពុជានាពេលអនាគតសាខាកាកបាទក្រហមកម្ពុជាខេត្តបៃលិនប្រារព្ធទិវាជាតិសុខភាពមាតាទារកនិងកុមារឆ្នាំ2020ក្រមប្រធានបទសុខភាពកុមារកម្ពុជានាពេលអនាគតទិវានេះធ្វើឡើងក្នុងគោលបំណងលើកកម្ពស់ការយកចិត្តទុកដាក់ចំពោះសុខភាពមាតាទារកនិងកុមារនៅទូទាំងប្រទេសហើយមានការចូលរួមពីសមាជិកសមាជិកាគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តអនុសាខាក្រុងស្រុកមន្ត្រីរាជការតាមមន្ទីរអង្គភាពនានាអញ្ញាធិស្រុកក្រុងឃុំសង្កាត់និងស្ត្រីមានផ្ទៃពោះស្ត្រីមានកូនតូចប្រមាណជាង350នាក់ថ្លែងក្នុងឱកាសនោះលោកជំទាវបណ្ឌិតបានស្រីមុំប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមខេត្តបៃលិនបានបញ្ជាក់ថាសម្ដេចគតិប្រធានបណ្ឌិតប៊ុនរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជានិងជាឥស្សរជនឆ្នើមថ្នាក់ជាតិនៃផែនការសកម្មភាពរួមអគ្គលេខាធិការអង្គការសហប្រជាជាតិដើម្បីសុខភាពស្ត្រីនិងកុមារបានផ្ញើសារលិខិតផ្ដល់ជាអនុសាសន៍ជូនជនរួមជាតិជាពិសេសស្ត្រីមានផ្ទៃពោះនិងស្ត្រីជាមេដាក្នុងការថែទាំសុខភាពនឹងកូនរយៈពេល1000ថ្ងៃប្រកបដោយខ្លឹមសារក្រៅរំលឹកស្ត្រីទាំងអស់ពិសេសស្ត្រីមានផ្ទៃពោះទាំងអស់ត្រូវទៅពិនិត្យសុខភាពពិគ្រោះយោបល់ជាមួយគ្រូពេទ្យនិងឆ្មបជំនាញនៅតាមមណ្ឌលសុខភាពឬមន្ទីរពេទ្យដែលនៅជិតផ្ទះឲ្យបានទៀងទាត់យ៉ាងតិចចំនួន4ដងទៅតាមពេលវេលានិងការណែនាំរបស់គ្រូពេទ្យទទួលយកសេវាបង្ការព្យាបាលទាំងអស់ជាពិសេសស្ម័គ្រចិត្តធ្វើតេស្តឈាមដើម្បីពិនិត្យស្ថានភាពមេរោគអេដស៍ដើម្បីរួមគ្នាលុបបំបាត់ការចម្លងពីម្ដាយទៅកូននៅពេលសម្រាលត្រូវទៅសម្រាលនៅមណ្ឌលសុខភាពឬមន្ទីរពេទ្យដែលមានពេទ្យឆ្មបជំនាញទទួលបានការបណ្ដុះបណ្ដាលត្រឹមត្រូវត្រូវពិនិត្យសុខភាពក្រោយពេលសម្រាលទាំងមាតាទាំងទារកដោយយកកូនទៅទទួលថ្នាំបង្ការជំងឺ11មុខតាមពេលវេលាកំណត់ពិនិត្យតាមដានសុខភាពនិងការលូតលាស់របស់កូនរហូតដល់កូនមានអាយុ2ឆ្នាំត្រូវបំបៅទារកដោយទឹកដោះម្ដាយតែមួយមុខគត់ចាប់ពីពេលទារកកើតភ្លាមរហូតដល់ទារកមានអាយុ6ខែនឹងផ្ដល់អាហារបន្ថែមគ្រប់មុខគ្រប់ជីវជាតិរួមជាមួយការបន្តបំបៅកូនដោយទឹកដោះរហូតដល់កុមារមានអាយុយ៉ាងតិច2ឆ្នាំនឹងត្រូវប្រញាប់នាំយកកុមារឬទារកទៅមន្ទីរពេទ្យភ្លាមនៅពេលឃើញសញ្ញាគ្រោះថ្នាក់ណាមួយនៃជំងឺរលាកភ្លៅដង្ហើមជំងឺរាគឬជំងឺឆ្លងដទៃទៀតនឹងយកទារកឬកុមារតូចដែលមានរាងកាយស្គមឬមិនឡើងទម្ងន់ទៅពិគ្រោះយោបល់និងទទួលការព្យាបាលនៅមន្ទីរពេទ្យក្នុងឱកាសនោះដែរលោកជំទាវបានស្រីមុំក៏បានបន្តដឹកនាំសមាជិកសមាជិកាគណៈកម្មាធិការសាខានិងអនុសាខាក្រុងស្រុកចុះជួបសួរសុខទុក្ខស្ត្រីសម្រាប់កូនតូចនៅក្នុងមន្ទីរពេទ្យបង្អែកខេត្តបៃលិនហើយបានឧបត្ថម្ភដល់ស្ត្រីមានផ្ទៃពោះស្ត្រីមានកូនតូចនិងស្ត្រីកំពុងសម្រាកសម្រាលកូនក្នុងមន្ទីរពេទ្យសរុបប្រមាណជាង300នាក់ក្នុងម្នាក់ម្នាក់ឃីតមួយកញ្ចប់និងថវិកាមួយចំនួនទៀតផងដែរគណៈកម្មការត្រៀមរៀបចំពិធីបញ្ចុះខណ្ឌសីមានិងសម្ពោធសមិទ្ធផលនានានៅវត្តពុទ្ធជ័យក្នុងស្រុកសៀមប៉ាងខេត្តស្ទឹងត្រែងជួបប្រជុំគ្នាជជែកពីដំណើរការដែលត្រូវរៀបចំគ
គណៈកម្មការរៀបចំពិធីបញ្ចុះខណ្ឌសីមានិងសម្ពោធសមិទ្ធផលក្នុងវត្តពោជ័យហៅវត្តសៀមប៉ាងដឹកនាំដោយឯកឧត្តមយងសែមសមាជិកប្រសិទ្ធិនិងជាប្រធានអង្គប្រជុំរួមជាមួយអាជ្ញាធរខេត្តស្ទឹងត្រែងបានប្រជុំគ្នាត្រៀមរៀបចំដំណើរការនៃពិធីបញ្ចុះខណ្ឌសីមានិងសម្ពោធសមិទ្ធផលនានាក្រោមអធិបតីភាពសម្ដេចវិបុលសេនាភក្តីសាយឈុំប្រធានប្រសិទ្ធិនៃព្រះរាជាណាចក្រកម្ពុជារយៈពេល3ថ្ងៃចាប់ពីថ្ងៃទី6ដល់ថ្ងៃទី8ខែមីនាខាងមុខនេះឯកឧត្តមមុំសឿនអភិបាលខេត្តស្ទឹងត្រែងឲ្យដឹងថាក្នុងនាមឯកឧត្តមជាប្រធានអនុគណៈកម្មការបានចាត់ចែងឲ្យមាននៅអនុគណៈកម្មការចំនួន2ដើម្បីធ្វើកម្មវិធីបញ្ចុះខណ្ឌសីមានិងឆ្លងសមិទ្ធផលនានាក្នុងវត្តពោជ័យនេះដោយក្នុងនោះមានអនុគណៈកម្មការទទួលបន្ទុករៀបចំនិងចាត់ចែងពិធីបុណ្យទាំងមូលនិងអនុគណៈកម្មការទទួលបន្ទុកការទូទាត់រួមមានពិធីការសន្តិសុខមហាជនកម្មជ្រួចនិងអំណោយឯកឧត្តមយងសែមសមាជិកប្រសិទ្ធិនឹងជាប្រធានគណៈកម្មការបានវាយតម្លៃខ្ពស់លើកិច្ចការងារសហការរបស់រដ្ឋបាលខេត្តស្ទឹងត្រែងក៏ដូចជារដ្ឋបាលស្រុកសៀមប៉ាងដែលបានសហការគ្នាយ៉ាងល្អដើម្បីត្រៀមធ្វើឲ្យពិធីបុណ្យបញ្ចុះខណ្ឌសីមានិងឆ្លងសមិទ្ធផលនានាក្នុងវត្តពោជ័យនិងស្រុកសៀមប៉ាងឲ្យប្រព្រឹត្តទៅដោយរលូនតាមគន្លងប្រពៃណីព្រះពុទ្ធសាសនាទូរទស្សនិកជនជាទីគោរពថ្នាក់ដឹកនាំខេត្តកំពតជូនដំណើរពលទាហានដែលទើបជ្រើសរើសថ្មីទៅបំពេញក្របខ័ណ្ឌកងទ័ពជើងគោកថ្នាក់ដឹកនាំខេត្តកំពតនិងមន្ត្រីរាជការតាមមន្ទីរអង្គភាពជុំវិញខេត្តនេះបានជួបសំណេះសំណាលនិងជូនដំណើរយុវជនស្ម័គ្រចិត្តដែលជាពលទាហានទើបជ្រើសរើសថ្មីចូលបំពេញក្របខ័ណ្ឌកងទ័ពជើងគោកឯកឧត្តមជាវតៃអភិបាលខេត្តកំពតបញ្ជាក់ឲ្យដឹងថាយុវជនស្ម័គ្រចិត្តជាពលទាហានទើបត្រូវបានជ្រើសរើសថ្មីនាពេលនេះគឺជាការអនុវត្តតាមផែនការនៃកម្មវិធីកំណែទម្រង់និងពង្រឹងសមត្ថភាពរបស់កងយុទ្ធពលខេមរភូមិន្ទនៃក្រសួងការពារជាតិក៏ដូចជារាជរដ្ឋាភិបាលកម្ពុជាក្នុងការបំពេញកាតព្វកិច្ចការពារជាតិមាតុភូមិឯកឧត្តមបានឲ្យដឹងដែរថាបេក្ខជនដែលបានដាក់ពាក្យចូលរួមប្រឡងនៅខេត្តកំពតមានចំនួន540នាក់ក្នុងនោះប្រឡងជាប់ជាស្ថាពរចំនួន212នាក់នារីមានចំនួន1នាក់រីឯចំនួនជាប់បំរុងមាន132នាក់ក្នុងនោះនារីមាន67នាក់ឯកឧត្តមជាវតៃក៏បានក្រើនរំលឹកដល់ពលទាហានថ្មីដែលទើបប្រឡងជាប់ថាពេលខ្លាជាកងទ័ពក្នុងកាតព្វកិច្ចបម្រើជាតិសាសនាព្រះមហាក្សត្រត្រូវអនុវត្តឲ្យបានល្អនៅរាល់បទបញ្ជារបស់កងយុទ្ធពលខេមរភូមិន្ទជាពិសេសត្រូវតស៊ូប្រឹងប្រែងរៀនសូត្ររាល់មេរៀនរបស់កងទ័ពនិងក្បួនយុទ្ធសាស្ត្រនានាដើម្បីឲ្យមានសមត្ថភាពគ្រប់គ្រាន់ក្នុងការការពារបូរណភាពទឹកដីនិងការពារសេចក្តីសុខជូនប្រជាជនកម្ពុជាការពារសន្តិភាពការពាររដ្ឋធម្មនុញ្ញការពាររាជរដ្ឋាភិបាលស្របច្បាប់លើកកម្ពស់ឆន្ទៈម្ចាស់ការស្មារតីទទួលខុសត្រូវខ្ពស់ក្នុងការរស់នៅតាមបណ្ដាកងឯកភាពទោះជិតឬឆ្ងាយមិនត្រូវរញរាត្រូវចេះអត់ធ្មត់តស៊ូដើម្បីការពារជាតិការពារសន្តិភាពដែលកំពុងមានសព្វថ្ងៃនេះដោយមិនឲ្យជនណាម្នាក់មកបំផ្លាញសន្តិភាពនេះបានឡើយត្រូវចងចាំថាការជ្រើសរើសកងទ័ពគឺជាកាតព្វកិច្ចរបស់ប្រជាពលរដ្ឋទាំងអស់គ្នាដោយបានកំណត់ក្នុងច្បាប់ស្ដីពីកាតព្វកិច្ចយោធា
នៅក្នុងឱកាសជួនដំណើរនោះអាយដាមជាវតៃរួមជាមួយគណៈធិបតីក៏បានបំពាក់ក្រមាជួនដំណើរដល់ពលទាហានថ្មីទាំង212នាក់ក្នុងម្នាក់ក្រមាមួយនិងថវិកា 50,000 រៀលរួមនឹងឧបត្ថម្ភដល់សហួយថ្លៃការដឹកជញ្ជូនទៅសាលាវឹកហាត់ទាហានរបស់យុទ្ធភូមិភាគទី3នៅឯខេត្តកំពង់ស្ពឺផងដែរលោកលស្រីប្រិមទូតទស្សនវិជ្ជាជាទីគោរពព័ត៌មានជាតិដែលលោកអ្នកបានតាមដានទស្សនាមុននេះចប់តែប៉ុណ្ណេះជាបន្តសូមអញ្ជើញតាមដានទស្សនាព័ត៌មានអន្តរជាតិគណៈនេះខ្ញុំបាទសៀងកុសលនិងកញ្ញាមកខណែតរួមជាមួយនឹងក្រុមការងារសូមអរគុណសូមគោរពលា